បាទមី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 ណាត្រូវការទិញឡានទេខ្ញុំលក់បាទលក់តម្លៃ$20បាទថ្មីចេះលេងតែបានខែទេបាទមីមីអញ្ចឹងបើមីមីណាចង់បានអាចតម្លាក់លេខបាទតម្លាក់លេខតម្លាក់ទីតាំងហ៎ហើយខ្ញុំអាចធ្វើជូនបាន25ខេតក្រុងបាទមីមីឡានដឹកដីធ្វើអំពីទីបជឿបាទស្អាតស្អាតមីមីបាទនេះអាចរុញលេងបានគឺមានន័យថាល្អដែកទីបល្អហើយយើងអាចលេងបានហេមីមីបាទបែបនេះបាទមីមីស្អាតទេមីមីបាទមីមីចង់បានមីមីចុច Subscribe មកដើម្បីទទួលបានវីដេអូផ្សេងៗទៀតបាទសិនបើមីចាប់អារម្មណ៍មីជួយ Subscribe ម្នាក់មួយមកហើយខ្ញុំនឹងធ្វើ6ទៀត6គ្រឿងទៀតបាទអត់ទាន់រួចទេបាទ6គ្រឿងទៀតចាំខ្ញុំថតផុសអញ្ចឹងបើមីមីចង់ឃើញ6គ្រឿងទៀតមីមីអាចចុច Subscribe មកម្នាក់មួយម្នាក់មួយមីមីនេះឡាននេះយើងអាចដាក់តភ្លើងបានកន្លែងភ្លើងវានេះកន្លែងភ្លើងកន្លែងដុំភ្លើងមកវាថ្មថ្មភ្លើងមកវាអញ្ចឹងបើមីមីចង់បានចង់បានចង់ភ្លើងហើយស្រស់ស្អាតពឿហើយពឿចង់បានពឿអីម៉ាក់មិចអញ្ចឹងមីមីអាចប្រាប់មកបានអញ្ចឹងខ្ញុំធ្វើជូន25ខេតក្រុងហើយតម្លៃអាចចរចាបានបងប្អូនចរចាបានគេស្អាតទេមីមីស្អាតណាស់អត់មានទេអញ្ចឹងលេងគឺសប្បាយលេងគឺសប្បាយចិត្តដោយសារយើងមានឡានស្អាតអាឡានស្អាតបបអូមកឆ្ងាញ់មីមីអញ្ចឹងអរគុណច្រើនសម្រាប់មីមីណាដែលចង់បានឬក៏ចង់ទស្សនាវីដេអូផ្សេងផ្សេងទៀតមីមីអាចចុច Subscribe ចុចរូបកណ្ដឹងអ្នកមួយផងណាមីមីអូខេអូខេបាយបាយឡានលក់ផាត់មិនស្អាត